មិត្តស្រីរបស់ហាន់យ៉ងបានបោះបង់កិច្ចចោលភ្លាមនៅពេលដែលនាងដឹងថាបុរសម្នាក់នេះគឺជាមនុស្សញៀនហ្គេមនិងជាអ្នកចាញ់ក្នុងជីវិតពិតគេបានលាឈប់កិច្ចការងារទាំងកំហឹងហើយបង្ខាំងខ្លួនឯងនៅក្នុងបន្ទប់ដោយចំណាយពេលទាំងអស់ទៅលើហ្គេមមួយឈ្មោះថា Panginia ដែលជាហ្គេមពិបាកជាង Elden Ring ទៅទៀតចុងក្រោយវិញ្ញាណរបស់គេត្រូវបានបញ្ជូនទៅកាន់ពិភពថ្មីដោយព្រះអាទិទេពហើយគេក៏បានស្លាប់បាត់ស្មារតីដូចជាតួអង្គប៉ូកេម៉ុនអ្វីដែលគេបានដឹងបន្ទាប់មកទៀតនោះគឺគេដឹងខ្លួនឡើងក្នុងស្ថានភាពដែលត្រូវគេវាយដំយ៉ាងដំណំដូចជាទាសករពួកអ្នកចាប់ខ្លួនបានគំរាមយកគេទៅធ្វើជាចំណីរបស់សត្វ Hydreigon ប៉ុន្តែនៅពេលដែលហាន់យ៉ងក្រឡេកមើលជុំវិញខ្លួនគេឃើញទាសកររាប់រយនាក់ទៀតដែលកំពុងត្រូវបានគេប្រើរំពាត់វាយឲ្យធ្វើការដោយរូបគេដែរការឈឺចាប់ពីរំពាត់គឺជាការបញ្ជាក់យ៉ាងច្បាស់ថាគេពិតជាកំពុងស្ថិតនៅក្នុងពិភព Game Man ហើយវត្តមានរបស់ Hydreigon កាន់តែបញ្ជាក់ច្បាស់លើសពីនេះទៅទៀតខណៈពេលដែលកំពុងវិភាគតំបន់នោះយុវជនរបស់យើងក៏បានបញ្ជាឲ្យបែកផ្ទាំងស្ថានភាពឬ status window គេពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលផ្ទាំងពណ៌ខៀវបានលេចឡើងនៅចំពោះមុខបង្ហាញពីស្ថិតិទេពកោសល្យៈនិងលក្ខណៈពិសេសដែលលាក់កំបាំងរបស់គេហាន់យ៉ុងមិនចង់ជឿសោះថាគេពិតជានៅទីនេះមែនអ្វីដែលចម្លែកនោះគឺស្ថិតិរបស់គេថែមទាំងលើសពីកម្រិតកំណត់ធម្មតាដែលត្រឹមតែ10ទៅទៀតចំណុចដែលគួរឲ្យរំភើបបំផុតនោះគឺគេមានលទ្ធភាពប្រើប្រាស់លក្ខណៈពិសេសលាក់កំបាំងដល់ទៅ13យ៉ាងមុននឹងគេអាចយល់ពីអ្វីគ្រប់យ៉ាងដីក៏ចាប់ផ្ដើមរញ្ជួយនៅពីមុខគេពួកអ្នកត្រួតត្រាទាសករមានភាពភ័យខ្លាចយ៉ាងខ្លាំងនៅពេលឃើញកងទ័ពដ៏ធំមួយកំពុងសម្ដែងមករកពួកគេរាជនាវាខ្សាច់បានមកដល់បន្ទាប់ពីការក្បត់កិច្ចព្រមព្រៀងដោយដឹកនាំកងទ័ពដោយផ្ទាល់ក្នុងនាមជាកម្ពុជាតួអង្គអាក្រក់គឺព្រះនាងពស់ហាន់យ៉ងឃើញនាងហើយក៏នឹកឃើញឈ្មោះរបស់នាងក្នុងចិត្តការមកដល់របស់នាងគឺជាការចាប់ផ្ដើមនៃបេសកកម្មចម្បងលើកទី1នៃហ្គេមនេះគោលដៅតែមួយគឺការរស់រានមានជីវិតព្រោះថាបើបរាជ័យវានឹងបណ្ដាលឲ្យស្លាប់ទាំងតួអង្គក្នុងហ្គេមនិងរាងកាយពិតប្រាកដក្នុងโลกនេះផងហាន់យ៉ងមិនទាន់ទាំងយល់ព័ត៌មាននេះច្បាស់ផងទាសកររាប់រយនាក់ត្រូវបានសម្លាប់ដូចជាស្មៅក្រោមការធ្លាក់ចុះនៃគ្រាប់ព្រួញដូចជាទឹកភ្លៀងមូលហេតុតែមើលគាត់នៃគេនៅមានជីវិតឈរជើងបានគឺដោយសារតែលក្ខណៈពិសេសលាក់កំបាំងរបស់គេដែលមានឈ្មោះថាបេះដូងនៃមហាក្សត្រឈាមដែកបានចាប់ផ្ដើមដំណើរការនិងរុញច្រានទេពកោសល្យរាងកាយឲ្យដល់កម្រិតអត្តបរមាតាមវិធីនេះគេអាចជៀសផុតពីការហត់នឿយហួសកម្រិតនិងបង្ការល្បឿននៃប្រតិកម្មតបតបានយ៉ាងមុតស្រួចនៅពេលដែលមនុស្សជុំវិញខ្លួនកំពុងស្លាប់ដោយជាសត្វរួយហាន់យ៉ងក៏ប្រញាប់ធ្វើសកម្មភាពដើម្បីរស់រានមានជីវិតគេបានចាប់យកដាវមួយរួចសម្ដៅទៅរកបុរសដែលកំពុងរត់មកសម្លាប់គេអរគុណដល់លក្ខណៈពិសេសលាក់កំបាំងគេស្រាប់តែខ្លាយជាអ្នកជំនាញដាវភ្លាមរួចក៏បានកាប់សម្លាប់ស្ត្រីពីក្រោយខ្នងយ៉ាងរហ័សគេថែមទាំងបានធ្វើកាយវិការដ៏លយឆាយឲ្យពួកយើងកោតសរសើរទៀតផងខណៈដែលលក្ខណៈពិសេសទី2គឺអ្នកជំនាញអាវុធកំពុងជួយគេក្នុងសមរភូមិយុវជនរបស់យើងទើបតែឈានជើងចូលក្នុងពិភពលោកនេះក៏ត្រូវជួបការឡោមព័ទ្ធតាំងពីវគ្គដំបូងបាត់ទៅហើយបុរសម្នាក់ព្យាយាមចាក់គេដល់លំពែងប៉ុន្តែហាន់យ៉ងបានគេចយ៉ាងរហ័សរហូតធ្វើឲ្យសត្រូវដួលផ្ងាជើងដូចជាកីឡាករ NBA រួចក៏បានកាត់ផ្បាច់សត្រូវនោះតែម្ដងទោះបីជាវាជាលើកដំបូងដែលគេប្រើប្រាស់អាវុធប្រភេទនេះក៏ដោយប៉ុន្តែសមត្ថភាពវិចារណញ្ញាណពីធម្មជាតិរបស់គេត្រូវបានជំរុញដល់កម្រិតមួយដែលគេអាចប្រើប្រាស់វាបានយ៉ាងស្ទាត់ជំនាញដូចជាអ្នកឯកទេសពិតៗម្នាក់ឈ្មោះ Habibi បានស្ទុះមកទាំងស្រែកជេរនិងកាប់សម្ដៅមកលើរូបគេប៉ុន្តែហាន់យ៉ងបែរជាអាចគេចផុតយ៉ាងងាយស្រួលគេហាក់ដូចជាបានបើកដំណើរការសមត្ថភាព Ultra Instinct ដែលអាចដឹងមុននៅរាល់ការវាយប្រហារទាំងអស់ដែលតម្រង់មករកគេមានប្រតិកម្មរហ័សដូចជាស្វ័យប្រវត្តិដោយសម្លឹងមើលរាល់ចលនាដាវរបស់សត្រូវរួចក៏បានវាយបកវិនដោយការចាក់ទម្លុះបរិសម្នាក់នោះបន្ទាប់មកគេក៏បានរៀបចំដាវពូថៅរបស់គេរួចក៏បានផ្ដាច់ជីវិតសត្រូវម្នាក់ទៀតភ្លាមបន្ទាប់ពីផ្ដួលសត្រូវម្នាក់ទៀតហាន់យ៉ងចាប់ផ្ដើមដកដង្ហើមហត់ពួកអ្នកដែលព្យាយាមមកឃាត់គេមិនចង់ជឿនឹងភ្នែកខ្លួនឯងឡើយបុរសម្នាក់នេះគឺជាបិសាចច្បាស់ទោះបីជាក្នុងភ្នែកពួកគេគ្រាន់តែជាទាសករជួរក្រោមម្នាក់ក៏ដោយប៉ុន្តែគេបែរជាអាចកម្ចាត់អ្នកប្រយុទ្ធជាច្រើនអ្នកបាន
នេះគឺជាគុណសម្បត្តិនៃលក្ខណៈពិសេសលាក់កំបាំងមួយឈ្មោះថាដៃដ៏ជំនាញ Masterful Hands ដែលជួយឲ្យគេបង្កើនសមត្ថភាពបន្សាមខ្លួនជាមួយអាវុធគ្រប់ប្រភេទឧទាហរណ៍អាវុធថ្មីរបស់គេគឺដាវកំពុងតែឡើងកម្រិត level up យ៉ាងលឿនបំផុតចំពោះលំពែងក៏ដូចគ្នាដែរអ្វីដែលរឹតតែអស្ចារ្យនោះគឺកម្រិតជំនាញអាវុធអតិមបមាគឺលេខ10ប៉ុន្តែចាប់ផ្ដើមភ្លាមហាន់យងឡើងដល់លេខ6បាត់ទៅហើយដែលធ្វើឲ្យគេអាចប្រើដាវបានស្ទាត់ជំនាញប្រហាក់ប្រហែលនឹងងែចម្បាំងសេះទៅហើយទោះជាយ៉ាងណាហាន់យងដឹងច្បាស់ថាស្ថានភាពនេះនឹងមិនអាចអូសបន្លាយបានយូរឡើយព្រោះមានកងទ័ពដល់ទៅ500នាក់កំពុងសម្លឹងមើលគេយុវជនរបស់យើងរៀបនឹងធ្វើការប្រយុទ្ធតែម្នាក់ឯង solo ក្នុងបេសកកម្មដ៏ឆ្កួតលីឡានេះដូចជាឈុតឆាកដែល Goku និង Vegeta ប្រយុទ្ធជាមួយទ័ព Metal Cooler រាប់ពាន់នាក់អញ្ចឹងមុននឹងឈានមកដល់ឈុតនេះរឿងបាននាំយើងទៅកាន់បន្ទប់រាជបន្ល័ង្ករបស់រាជិនីនាងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដឹងថាបេសកកម្មនៅក្នុងពិភពបិសាចបានបរាជ័យកែវភ្នែករបស់នាងបញ្ចេញពន្លឺពណ៌ក្រហមដោយកំហឹងខណៈពេលដែលនាងកំពុងស្ដីបន្ទោឲ្យព្រះនាងពស់មេដឹកនាំបានរំលឹកព្រះនាងថាបរាជ័យនេះនឹងជះឥទ្ធិពលអាក្រក់ដល់ទីក្រុង Vilsack, Fiselmer ហើយពួកគេត្រូវតែទប់ស្កាត់វាឲ្យអស់ពីសមត្ថភាពព្រះនាងពស់ត្រូវបានបញ្ជាឲ្យទៅកាន់វាលខ្សាច់ដៃបណ្ដាសាដើម្បីកម្ចាត់រាល់ងាក់ដែលនៅសេសសល់ពីបេសកកម្មនោះគោលដៅគឺដើម្បីលុបបំបាត់រាល់ភ័ស្តុតាងទាំងអស់ដែលបង្ហាញពីការជាប់ពាក់ព័ន្ធរបស់ទីក្រុង Fiselmer និយាយឲ្យស្រួលស្ដាប់ពួកគេមិនចង់ឲ្យពិភពលោកដឹងថាពួកគេបានចាញ់យ៉ាងអាម៉ាស់នោះទេប្រសិនបើព្រះនាងពស់ធ្វើកិច្ចការនេះបានល្អមេដឹកនាំប្រជាការសន្យាថានឹងដោះបណ្ដាសារបស់នាងការលើកឡើងពីការដោះបណ្ដាសាបានធ្វើឲ្យព្រះនាងពស់មានការតាំងចិត្តយ៉ាងមុតមមរួចក៏ទទួលយកបេសកកម្មថ្មីនេះមុននឹងចាកចេញនាងទទួលបានការណែនាំតែមួយគត់គឺហាមបរាជ័យនោះហើយជាមូលហេតុដែលនាំឲ្យនាងមកដល់សមរភូមិទីនេះដែលនាងទើបតែទទួលបានដំណឹងពីកូនចៅថាមានទាសករម្នាក់ហាក់ដូចជានៅតស៊ូមិនព្រមចុះចាញ់នេះធ្វើឲ្យនាងភ្ញាក់ផ្អើលយ៉ាងខ្លាំងតើទាសករម្នាក់អាចតតាំងនឹងកងទ័ពទាំងមូលបានយ៉ាងដូចម្តេចត្រឡប់មកកាន់សមរភូមិវិញសាកសពដេកដកលើគ្នាហើយឈាមហូរស្រោយដីហាន់យងឈរងើបមុខយ៉ាងមានមោទនភាពបន្ទាប់ពីកម្ចាត់សត្រូវមួយហ្វូងធំគេបានឡើងដល់កម្រិត2ឈាម HP និង Mana របស់គេត្រូវបានពេញវិញភ្លាមៗហើយភាពហត់នឿយក៏ត្រូវបានរលាយបាត់ដោយសារការឡើងកម្រិតព្រះនាងពស់បានធ្វើដំណើរមកដល់សមរភូមិដោយផ្ទាល់ហើយសម្លឹងមើលទៅទាសករម្នាក់នោះហាន់យងដឹងភ្លាមថានាងបានមកដល់ហើយនាងមានឈ្មោះថា Isabella Wonderian តាមរយៈការពិនិត្យរបស់ប្រព័ន្ធគេបានដឹងពីបណ្ដាសារបស់នាងដោយសារតែរាជិនីវាលខ្សាច់នាងមិនអាចចាកចេញពីតំបន់នេះបានឡើយចំណែកសមត្ថភាពផ្សេងទៀតរបស់នាងត្រូវបានលេខបាំងព្រោះកម្រិតរបស់ហាន់យងនៅទាបពេកប៉ុន្តែបញ្ហាចម្បងនោះគឺនាងមានកម្រិតដល់ទៅកម្រិត8ទោះបីជាស្ថិតិរបស់គេខ្ពស់ក៏ដោយក៏គេមិនអាចឈ្នះស្ត្រីម្នាក់នេះបានឡើយមិនថាគេព្យាយាមយ៉ាងណាក៏ដោយនៅក្នុងហ្គេម Panginia កម្រិតខ្ពស់បំផុតគឺលេខ10ហើយមនុស្សម្នាក់ត្រូវបានគេចាត់ទុកថាខ្លាំងអស្ចារ្យបំផុតត្រឹមតែកម្រិត7ប៉ុណ្ណោះលើពីកម្រិតនេះទៅភាពខុសគ្នានៃកម្លាំងពិតប្រាកដត្រូវបានបង្ហាញយ៉ាងច្បាស់និយាយឲ្យចំទៅវាដូចជាការយក Gojo ទៅប្រៀបធៀបជាមួយគ្រូមន្តអាគមដទៃទៀតក្នុងរឿង Jujutsu Kaisen ជិងគឺពួកគេស្ថិតក្នុងកម្រិតខុសគ្នាស្រឡះកម្រិតទី8គឺជាកម្រិតដែលបុគ្គលម្នាក់ត្រូវបានគេចាត់ទុកថាខ្លាំងបំផុតក្នុងតំបន់និយាយម្យ៉ាងទៀតមនុស្សទាំងនេះប្រៀបដូចជាមេបិសាច boss ដែលយើងត្រូវប្រយុទ្ធជាមួយក្នុងហ្គេមអញ្ចឹងឥឡូវនេះយុវជនរបស់យើងដឹងច្បាស់ថាគេមិនអាចឈ្នះនាងក្នុងការប្រយុទ្ធដោយផ្ទាល់បានឡើយប៉ុន្តែគេក៏បានចាប់អារម្មណ៍ឃើញចំណុចខ្សោយមួយនោះគឺបណ្ដាសារបស់ព្រះនាងអ៊ីសាបេឡាបានចុះទៅលើសត្វចម្លែករបស់នាងទាំងទឹកមុខមឿងម៉ាត់បំផុតនាងសម្លឹងមើលគេដោយក្តីស្អប់ខ្ពើមរួចប្រកាសថាគេនឹងត្រូវស្លាប់នៅទីនេះឥឡូវនេះខណៈពេលដែលព្រះនាងដែលមានរូបរាងដ៏សិចស៊ីម្នាក់នេះកំពុងតែគំរាមកំហែងដល់ជីវិតរបស់គេហាន់យងបែរជានឹកឃើញពីមូលហេតុដែលគេចាប់ផ្ដើមលេងហ្គេមនេះទៅវិញហ្គេម Panginia ពិតជាមានកម្រិតពិបាកខ្ទាស់ខ្លាំងណាស់ប្រៀបបានទៅនឹងហ្គេម Elden Ring ហាន់យងគឺជាមនុស្សដែលងប់ងល់នឹងហ្គេមយ៉ាងខ្លាំង Gamer គេគ្រាន់តែចង់បំបែករាល់កម្រិតថ្មីៗក្នុងហ្គេមតែប៉ុណ្ណោះ Isabella បានលូតសម្ដៅមកកាប់គេក្នុងល្បឿនយ៉ាងលឿនបំផុតជាការតបស្នងយុវជនរបស់យើងក៏បញ្ចេញស្នាមញញឹមរួចសួរនាងយ៉ាងស្ងប់ស្ងាត់ថាតើនាងមានចំណាប់អារម្មណ៍ក្នុងការដោះបណ្ដាសារបស់រាជិនីដែរឬទេ
មុខដាវរបស់អ៊ីសាបេឡាបានឈប់នៅត្រឹមបំពង់ករបស់គេតែបន្តិចប៉ុណ្ណោះពិតជាប្រភេទប្រភេយបំផុតនាងមានអារម្មណ៍តប់ស្លុតនិងរំភើបយ៉ាងខ្លាំងចំពោះសំណួររបស់គេអ៊ីសាបេឡាសម្លឹងមើលគេទាំងងឿងឆ្ងល់ថាតើបុរសម្នាក់នេះគឺជាអ្នកណាឲ្យប្រកាសហាន់យ៉ុងក៏បានរៀបចំលេសដ៏សមរម្យមួយរួចប្រាប់នាងថាគេគឺជាអ្នកនាំផ្កាយដែលនាំមនុស្សធម្មតាទៅកាន់ពន្លឺផ្កាយគេថែមទាំងបានផ្ដល់ការផ្ដល់អវង្សដើម្បីដោះបណ្ដាសាអបអរីជីនីដែលនឹងអនុញ្ញាតឲ្យអ៊ីសាបេឡាអាចចាកចេញពីតំបន់នេះបានម្ដងទៀតបន្ទាប់ពីភាពស្ងប់ស្ងាត់ត្រូវបានកាត់ផ្តាច់ព្រះនាងបានសួររកឈ្មោះរបស់គេបានសម្រេចចិត្តជ្រើសរើសឈ្មោះថ្មីគឺ Randolph ហើយវាក៏បានកំណត់ជាឈ្មោះអ្នកប្រើប្រាស់ផ្លូវការរបស់គេនៅក្នុងប្រព័ន្ធផងដែរបន្ទាប់ពីការប្រឈមមុខដាក់គ្នាត្រឹមមួយរយៈពេលខ្លីព្រះនាងក៏បានងាកក្រោយដែលបោះបង់ចោលបំណងដើមដែលចង់សម្លាប់គេចោលភ្លាមនោះប៉ុន្តែក្នុងពេលជាមួយគ្នានាងក៏បានទុកនៅពាក្យសម្ដីដ៏រន្ធត់មួយដើម្បីរំលឹកគេថាប្រសិនបើគេហ៊ានតែភូតកុហកនាងនឹងហែករាងកាយគេជាកង់ដោយផ្ទាល់ដៃបន្ទាប់មកស្រីស្អាតរូបនេះបានបញ្ជាឲ្យកូនចៅរបស់នាងជួនដំណើរយុវជនរបស់យើងនិងមើលថែគេក្នុងនាមជាភ្ញៀវកិត្តិយសកម្រិតខ្ពស់បំផុតហើយនោះគឺជាទីបញ្ចប់នៃបេសកកម្មរស់រានមានជីវិតលើកដំបូងយុវជនរបស់យើងលក់ដង្ហើមធំដោយក្តីធូរស្រាលគេទទួលបានលទ្ធផលយ៉ាងល្អឥតខ្ចោះរួមជាមួយរង្វាន់ជាច្រើនប៉ុន្តែវាពិតជាហត់នឿយខ្លាំងណាស់រហូតធ្វើឲ្យរាងកាយរបស់គេដួលសន្លប់បន្ទាប់ពីការប្រយុទ្ធហាន់យ៉ងស្ទើរតែមិនជឿខ្លួនឯងថាអាចរួមពីបេសកកម្មនោះមកបានហើយទទួលបានពិន្ទុរហូតដល់200មកស៊ីពិន្ទុនៅក្នុងឈុតបន្ទាប់គេត្រូវបានគេនាំទៅកាន់ប្រាសាទមួយរំពេចនោះគេក៏បានរីករាយនឹងការងូតទឹកដ៏ប្រណីបំផុតហាន់យ៉ងបានកត់សម្គាល់ថាវិញ្ញាណរបស់ High Dragon គឺជាវត្ថុដែលពិបាកនឹងរកបានណាស់ក្នុងដំណាក់កាលដំបូងនៃហ្គេមរួមទាំងដាវរបស់ Mikaela ផងដែរគេអាចទទួលបានវត្ថុទាំងពីរនេះក្នុងពេលតែមួយប៉ុន្តែអ្វីដែលគេនឹកស្មានមិនដល់បំផុតនោះគឺការទទួលបានបំណែកស្រកាមាសដែលបាក់បែកដែលជាឧបករណ៍ផ្តក់រពាន់រវាងពិភពពិតនិងពិភពហ្គេមភ្លាមនោះគេបានបង្ខំឲ្យពួកស្រីបម្រើចេញពីបន្ទប់ដោយបដិសេធការមើលថែរបស់ពួកគេយ៉ាងដាច់អហង្ការហាន់យ៉ុងបានសង្កត់ធ្ងន់ថាគេត្រូវការទាក់ទងជាមួយផ្កាយបើមិនដូច្នោះទេគេនឹងបាត់បង់អំណាចស្រីបម្រើម្នាក់ឡើងក្រហមមុខនៅពេលឮដំណឹងនេះរួចពួកគេក៏នាំគ្នាដាវចេញទៅទុកឲ្យគេនៅម្នាក់ឯងហាន់យ៉ុងស្ទើរតែមិនជឿថាលេខដ៏ឆ្កួតលីឡារបស់គេអាចជួយសង្គ្រោះជីវិតគេបានសោះគេប្រញាប់ក្រោកចេញពីអាងទឹករួចប្រើមុខងារលុកអោចាកចេញពីហ្គេមដោយមិនខ្វល់អ្វីទាំងអស់ប្រព័ន្ធហ្គេមបានរក្សាទុកតួអង្គរបស់គេក្នុងកន្លែងដែលមានសុវត្ថិភាពរួមទាំងរំលឹកគេថាប្រសិនបើតួអង្គក្នុងហ្គេមស្លាប់នោះរូបគេក្នុងជីវិតពិតក៏ត្រូវស្លាប់ដែរនៅពេលដំណើរការចាកចេញបានបញ្ចប់យុវជនរបស់យើងក៏ដឹងខ្លួនឡើងនៅក្នុងពិភពពិតវិញប៉ុន្តែពិភពលោកដែលគេស្គាល់បានប្រែទៅជានរកទីក្រុងទាំងមូលត្រូវខ្ទេចខ្ទីបិសាចកំពុងលុកលុយហើយអគារនានាកំពុងឆេះសន្ធោសន្ធៅហាន់យ៉ុងបានឃើញទិដ្ឋភាពសត្វល្អិត Praying Mantis ទំហំប៉ុនឡានក្រុងកំពុងបំផ្លិចបំផ្លាញអ្វីៗគ្រប់យ៉ាងដោយភាពភ័យខ្លាចគេក៏ដួលចុះទៅលើដីរួចទទួលដឹងការពិតដ៏ជូរចត់ថាពួកបិសាចของហ្គេមបានឆ្លងមកកាន់ពិភពពិតហើយលើពីនេះទៅទៀតមានបំណែកស្រកាមាសមួយបានធ្លាក់នៅក្បែរគេដែលវាគឺជាវត្ថុតកជាប់រវាងពិភពទាំងពីរការចាក់ចេញពីហ្គេមបានធ្វើឲ្យការចងចាំនិងព្រឹត្តិការណ៍ទាំងអស់ក្នុងហ្គេមហូរចូលមកក្នុងក្បាលគេដូចទឹកបាក់ទំនប់ហាន់យ៉ុងសម្លឹងមើលជុំវិញខ្លួនទាំងងឿងឆ្ងល់ថាតើនេះគ្រាន់តែជាសុបិនដ៏អាក្រក់មែនទេគេលួចសើចដាត់ខ្លួនឯងដែលគិតថាខ្លួនឯងដូចជាតួអង្គក្នុងប្រលោមនោគបណ្ដាញ Web Novel ប៉ុន្តែភាពជឿជាក់របស់គេបានរលាយបាត់ភ្លាមនៅពេលដែលគេឃើញបំណែកមាសនៅលើតុគេប្រញាប់រើសវាឡើងទាំងភ័យស្លន់ស្លោប្រសិនបើរបស់នេះមកដល់បន្ទប់គេមែននោះមានន័យថាអ្វីដែលគេបានឆ្លងកាត់គឺជាការពិតទាំងអស់ម្យ៉ាងវិញទៀតហ្គេមដែលធ្លាប់លេងក៏លែងមានវត្តមាននៅលើគេហដ្ឋានទៀតដែរហាន់យ៉ុងបានសន្និដ្ឋានថាខ្សែបន្ទាត់រវាងពិភពពិតនិងពិភពហ្គេមត្រូវបានកាត់ផ្ដាច់គេប្រញាប់រកដំណោះស្រាយហើយខួរក្បាលគេក៏នឹកឃើញភ្លាមថាបើបិសាចអាចឆ្លងមកបាននោះរបស់របរផ្សេងក៏អាចយកមកប្រើបានដែរគេបានកោះហៅដាវរបស់មីកាអេឡា
និងកាបូបវិញ្ញាណ Hydreigon ឲ្យលេចរូបរាងឡើងក្នុងពិភពពិតជាអកុសលគេមិនដឹងពីរបៀបប្រើពួកវាក្នុងជីវិតពិតឡើយព្រោះក្នុងហ្គេមគេគ្រាន់តែចុច2ដង double click ប៉ុណ្ណោះតាមរយៈព័ត៌មានពីប្រព័ន្ធគេបានរកឃើញអាចកំបាំងថ្មីមួយទៀតទោះបីជាក្នុងពិភពពិតគេគ្មានសមត្ថភាពប្រយុទ្ធនឹងបិសាចក៏ដោយប៉ុន្តែតួអង្គក្នុងហ្គេមរបស់គេគឺអាចធ្វើបាននៅខណៈដែលគេបញ្ជាក់ដំណើរការបំណែកមាសនោះរាងកាយរបស់គេក៏បានសមកាលកម្ម synchronize ជាមួយនឹងសមត្ថភាពរបស់ Randolph ដែលជាតួអង្គក្នុងហ្គេមរបស់គេទាំងស្រុងដំណើរការនេះនឹងមានប្រសិទ្ធភាពរយៈពេលពេញមួយថ្ងៃត្រឡប់មកកាន់ដងផ្លូវវិញម្ដាយម្នាក់កំពុងរត់គេចយ៉ាងអស់សង្ឃឹមខណៈកំពុងបីកូនស្រីដ៏កំសត់ពួកគេបានបាត់ម្ចាស់ផ្ទះប្តីបាត់ទៅហើយអ្វីដែលកាន់តែអាចក់នោះគឺកំទេចអាគារបានបាក់ធ្លាក់មកលើពួកគេយុនជីដែលជាកូនស្រីតូចបានរស់រានមានជីវិតប៉ុន្តែកំទេចអាគារបានសង្កត់ម្ដាយនាងយ៉ាងអាណោចអាធម្មក្នុងខណៈនោះយុវតីម្នាក់បានរត់មកជួយសង្គ្រោះម្ដាយដែលជិតដាច់ខ្យល់នោះមានបំណងប្រាថ្នាតែមួយគត់គឺសូមឲ្យនាងជួយការពារកូនស្រីយុវតីរូបនោះបានអោបក្រសោបយុនជីទាំងអារម្មណ៍តក់ស្លុតចំពោះការបាត់បង់នៃចំពោះនោះខណៈពេលដែលយុវតីរូបនោះកំពុងតែវង្វេងក្នុងទុក្ខសោកនាងមិនបានដឹងខ្លួនទាល់តែសោះថាសត្វចម្លែកបានលូនមកក្បែរខ្នងនាងហើយរៀបនឹងលេបត្របាក់នាងទាំងរស់ទៅហើយប៉ុន្តែក្នុងខណៈនោះវីរបុរសរបស់យើងក៏បានមកដល់ហើយបានកាត់ផ្តាត់សត្វចម្លែកនោះជាពីរបំណែកដោយការគ្រវីដាវតែមួយដងបុរសដែលនៅចំពោះមុខនាងមិនមែនជាហាន់យងដ៏កំសត់នោះទេប៉ុន្តែគឺជាតួអង្គក្នុងហ្គេមរបស់គេដែលបានសម្រុកចូលមកកាត់សត្រូវឲ្យទៅជាបំណែកក្នុងល្បឿនយ៉ាងលឿនបំផុតយុវតីរូបនោះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលពួកគេអាចរស់បានហើយនាងក៏ឆ្ងល់ដែរថាតើបុរសដ៏ខ្លាំងម្នាក់នេះគឺជាអ្នកណាសត្វ Praying Mantis មួយទៀតបានស្ទុះមកវាយប្រហារហាន់យ៉ុងពីក្រោយនាងបានស្រែកប្រាប់ឲ្យគេប្រយ័ត្នប៉ុន្តែវាមិនមែនជាអ្វីដែលត្រូវបារម្ភឡើយនាគដ៏ធំមួយក្បាលបានលេចរូបរាងឡើងហើយខំកំទេចសត្វចម្លែកនោះនឹងធ្មេញដ៏មុតស្រួយរបស់វាសូមចងចាំពីសត្វ Hydreigon ដែរឬទេមេបិសាចដ៏ខ្លាំងអស្ចារ្យនោះឥឡូវនេះបានคล้ายជាអាវុធក្នុងដៃរបស់យុវជនយើងហើយនេះគឺជាឈុតឆាកដ៏លយបំផុតក្នុងរឿងហាន់យ៉ុងបានលោតទៅឈរលើក្បាលនាគខណៈដែលយុវតីរូបនោះភាំងស្មារតីព្រោះនាងមិនអាចបែងចែកដឹងថាអ្វីជាការពិតទៀតឡើយក្នុងពេលជាមួយគ្នានោះយុនជីបានរើបបំរាស់រួចហើយរត់ទៅជួយម្ដាយរបស់នាងចំណែកហាន់យ៉ុងក៏បន្តសម្លាប់រាល់បិសាចដែលរារាំងផ្លូវគេនាគក្បាល9ដ៏ធំសម្បាមកំពុងតែបោសសម្អាតសមរភូមិទាំងមូលពិភពលោកទាំងមូលមិនមែនតែប្រទេសកូរ៉េនោះទេកំពុងប្រឈមមុខនឹងការជិតផុតពូជនៃអารយធម៌មនុស្សជាតិប៉ុន្តែស្របពេលដែលបិសាចលេចឡើងក៏មានវីរបុរសលេចមុខមកដែរហាន់យ៉ុងនិងអ្នកលេងហ្គេមមួយចំនួនទៀតបានคล้ายជាអ្នកចម្បាំងដែលកំចាត់បិសាចដែលសូម្បីតែក្របកំភ្លើងក៏ធ្វើអ្វីមិនបាននៅឯផ្ទះរបស់ខ្លួនអ្នកលេងម្នាក់ដែលមានឈ្មោះថា Massacre បានសម្លឹងមើលវីដេអូទាំងនោះហើយគិតថាពួកល្ងងទាំងនេះកំពុងតែខ្ជះខ្ជាយបំណែកមាសរបស់ពួកគេនៅពេលដែលពិភពហ្គេមនិងពិភពពិតរលាយចូលគ្នាជាបណ្ដាអ្នកដែលកាន់កាប់បំណែកមាសច្រើនជាងគេនឹងក្លាយជាអ្នកដែលខ្លាំងបំផុតអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺតារាងចំណាត់ថ្នាក់ដែលធ្លាប់តែនៅស្ងៀមអស់រយៈពេល2ឆ្នាំស្រាប់តែមានការប្រែប្រួលដោយតួអង្គឈ្មោះ Randolph បានឡើងមកឈរនៅចំណាត់ថ្នាក់លេខ1រឿងនេះបានបង្កើតជាសំណួរថាតើបុរសម្នាក់នេះគឺជាផែនថំឬយ៉ាងណាផែនថំក៏មានរហស្សនាមថាខ្មោច Ghost ផងដែរហើយវាគឺជាតួអង្គរបស់ហនយ៉ុងដែលល្បីល្បាញបំផុតគេគឺជាមនុស្សដំបូងគេដែលបង្កើតកងទ័ព NPC ទៅកាន់ពិភពបិសាចហើយក៏ជាមនុស្សតែម្នាក់គត់ដែលទៅដល់វគ្គចុងក្រោយនៃហ្គេមទោះបីជាការប្រយុទ្ធចុងក្រោយបានបញ្ចប់ដោយការបរាជ័យសម្រាប់ផែនថំក៏ដោយប៉ុន្តែគេត្រូវបានចាត់ទុកថាជាអ្នកលេងដ៏ឆ្នើមបំផុតដែលមិនអាចប្រកែកបាននៃហ្គេម Pangia
มาซาเกอร์มีนตรึสได้มวยทาแนะเล้งได้บัญชีตัวอังแผนทอมจะบักชื่อตรือบ้านไฮโจจากนองเกมในขณะได้เปสกกรรมระบอกเก้ปราใจทั่วใบจีเครื่องบำแปกหนึ่งรูปเรียงตรือบ้านกำนัดลางเวนรีเซ็ตปันตาปูเก้แนวแต่ตัวบ้านลักษณะพิเศษปีตัวอังมุนดาดานูไฮจิมูลแฮดดาแรนดอลฟ์มีสมรรถภาพดอกคลังคลาออจาโดยจีตัวอังขนองเกมด้ามระบอกเก้จังเงี่ยมักเมลอยู่บุจุนระบอกยิงวินเกบ้านดังคลวนลางในขนองอังตึกดาดาเกบานตลบหมอกขนองเกมวินให้กำปงรำปึงกึดปีสถานภาพในปีพบปึดได้โปปิงดอยใบไซด์ฮอนยงบานรำลึกทาเกสเตอร์แต่บรรจับเกมนี้แต่ให้กาลปีมุนปันตาตรือหมอกจันเนยเนตีจงกรอยเอาไว้ได้ถ้วยเกปราเจยคือได้ซาแต่พวกแต่หินซีชนวลได้เกบานจูลมอกรวมทั้งพวก NPC มวยฉุมด้วนได้บานกระบอดกรมระบอกเกตูใบจีเกมีนแผนกาหลออย่างน่าก็ดอยก็กากระบัดแต่งนุบานบำพลายเอาไว้กรุบกลางจงนดได้กู้ไอจับอารามนู้คือมนุษย์ได้ทลอบกบฏเกกาลปีมุนก็ไอเตรบานก็ไฮโจลหมอกนองเกมนี้ดูดรูปเกได้ฮันยงโยลจะบะท่ามีนเนี่ยเล่นแดจรแนนชเนียนนิถิจรานจองเคินแฟนทอมปาราเจยหายปูเกหนึ่งตามประมาณเกมันข้านเนเปิลได้ปีพบอย่างปีโรเลียโจขเนี่ยเกมันไอแหลกคลมโดยครันแต่จะเช่นปีเกมบานเตียดเล่าวิธีแต่มวยดำใบโรเรียนเมียนจีวัดขนองปีพบอย่างปีคือเกเตรแต่ครั้งดอลกำรัดเดินขมียนอย่านาอาจตุบตัวบานตรลับหมอกการบรรทบเรียดบันลังวิ่งเปรนยังปัวบานสู้เกแต่เงืองชงอลทาเต้าเกนิเยจีมวยปกายจอบไฮลิเนอร์หันยองบรรเจทารุดรอลห้อยหายเกหมอกตีนี้ดำใบบำเพ็งสัญญาปันตาเกก็มีหลักคันต่อครวนมวยได้คณะเปลดาวอิซาเบลล่าบัญชีเอาสไลบำราเจนปีบรรทบหันยงก็บานปรับปีและคันระบอกเกคือส้มไอเนียงน้อมเกตะกันแดนจุมรอกสะการะได้ชี้สำนาทั่วไอเนียงพญะพาวอย่างครั้งรหุดดอยธนะฮาวเกถาจีมนุษย์กวดฮันยงดังจะบาทาเปสกะกรรมบรรทบคือดำเรอไอเกเจือเรืออาจีบหอยเกบานกำนดโกดาวเรืออาจีบบิเซมุยรวยเจสไรเกบานปลาละบิจตะซาแกสไลทิงบ้าบัญชาวอิซาเบลล่าถามเมียนใกล้มวยในขนองแดนจุมรกนุเปยยุบบันเชียนโจลหมอกดอลเปรเนียงบันดากัดกลมโนสะซอบได้โจกโดยเชี่ยมบรรทบปีเนียงบานสำรับร้อนแนกได้เรียรังเพลาระบ่อเนียงฮันยงดาวตามปีกร้อยเตียงเงือสดซาหนึ่งสมัตเพียบระบ่อเนียงแดดอาจกมจัดกรุมกาเปียเตียงมูลบานอย่างเงียเนียงคือที่สัมปวนนมัดดอลอบังพดสำหรับเปสกะกรรมนี่ท้อยกร้อยตัวปีใบมองมุนอีซาเบลล่าผิญะพะเอาลือปีอาจกำบังในปกายตีบุญในขนองแดนจุมโรกหันยองบานนี่เยและเลี่ยมมันอ้อยดึงปัวระเมียนจะบ้าล้อเปกเล่าได้กร้องแต่ปราบทานนี่คือชีวิธีแต่มวยดำใบดอกบรรดาซาระเบาะเนียงตัวใบชีแดนจุมโรกชีกุนไลหามขวดปันตายเมียนแต่เพรเนียงเต้แด่อาโจตัวตีนูบ้านเกบันปราเพียบไผ่คลากในกาบัดบองเอากะดำใบบังคอมอ้อยเนียงสำรักเจิดนอมเกเตยประสินบาหันยงปราเจยกนองกาบรรโจบรรจุเนียงกัลปีอมบันเหมิงเกประหารจีคล้ายจีสะซอบเด็กหรือเด็กบัดตือหายพวกเกบ้านหมอกดอตีตังได้เกหายถาตึกได้สักการะแด่น้อมตะการเพลยกรมได้ดอสมุกสมายแลบรินประป้อนแกมบ้านปุญโยลถารุงว่อนหนึ่งตรือบานประดอเอาไอ้เลือกำเร็ดในก้ารกเริกแด่พวกเกทั่วบานตามประตือกำเร็ดหรือเลเวลระบบหันยงมันต้นกรุบกร้อนหนึ่งจูหมอกตีนี่ลายหายเกกลัวแต่ตรืบ้านสำรับดอยเจ็ดปลไปซ้ายบัดตือหายปันแต่โดยซาแหลกขณะพิเศษแหลกกำบังหมุยคล้องจำนอมแตงดับใบระบบเกอายตุบต้นหนึ่งอำนาจนุบานเกกรอนแต่จีเนจำนวนทำไมกำรัดปีปนเนาะได้มันกุ้ยเชียนเจืองโจลตึกได้ในลายปันแต่แผนการระบบหันยงคือบรรจุนประเนียงแต่ขางมุกดำใบบอสสำอาดสตรือจำนายไอเกกรอนแต่ดาวตามปีกร้อยดำใบตัวยอกรางวัลในเปรบรรจบเปสกากรรมปนเนาะเอาไว้เด็กเกกฟอลควายปมพดมันแม่นจีเปสกากรรมร้องหนูตีปนใกล้คือจีเปสกากรรมจำบองดำใบตัวบานอาจิบโดปีแสะบ่มพดมวยแปรเนียงปัวจับดาวเมียนกาปร่งประหยัดปัวจำตัวเพลาดอกกลัวทนักได้นื้อคังมุกเนียงดังคลวนถาพวกเก้ประหายจะดาคบเพลาให้เรียบหนึ่งเงียกรอยตรลับตะเวนปันไตบรักเมียกนี้บ้านขวดเนียงอิซาเบลลากิดถาแนกนอมกายกำปุ้งแต่เลงศาสตร์หนึ่งเนียงหายโปรสเปียนโนปีมุกพวกเกคือจีอันเตียกฉบาเอาแต่พวกเกเชียนเชิงชอนเวียจรันกจอลหนึ่งบอกพวกเกเอาฮอกเตียดเจงมันคานเนียงเปิดเจเคาะจัดหนึ่งเกครั้งนะโรโหดดาวเยาวชนระบายยังปราประชากเตดองเมียนอิติปูลบ่มพดมวยคือกาเปล่าสำได้บิวดองบนแช่กำหึง rage baiting แบบดื้อทาก้มปรับทักคลาใจดอยกำหึงแช่ชัวเนียงเพียเยี่ยมแลกบังเพียบให้คลายระบคลวน
ដោយអះអាងថាវាគ្រាន់តែជាកិច្ចការដ៏សាមញ្ញសម្រាប់នាងប៉ុណ្ណោះហាន់យ៉ុងនៅតែបន្តឌឺដងឲ្យនាងអ៊ីសាបេឡារអ៊ូរទៀមមិនឈប់រហូតដល់ហាន់យ៉ុងផ្ដល់ជំរឿដ៏ងាយស្រួលមួយគឺឲ្យគេពេនាងពោនាងលើខ្នងព្រះនាងមានអារម្មណ៍អាម៉ាស់យ៉ាងខ្លាំងចំពោះសំណួរដ៏គំហុកនេះហាន់យ៉ុងនិយាយទាំងញញឹមថាគេរីករាយនឹងពេនាងប្រសិនបើនាងមានអារម្មណ៍មិនសូវស្រួលខ្លួនពួកយើងសល់ពេលតិចណាស់ដើម្បីរត់គេចបន្ទាប់ពីសម្លាប់ក្រុមការពារទាំងអស់បារីជីនីដឹងរឿងនេះព្រះនាងច្បាស់ជាត្រូវទទួលទោសធ្ងន់មិនខានដោយក្តីតល់ច្រកនឹងអាម៉ាស់ស្រីស្អាតរូបនេះក៏ព្រមឡើងលើខ្នងរបស់គេបន្ទាប់ពីពោនាងរួចហាន់យ៉ុងក៏ចាប់ផ្ដើមប្រើកម្លាំងជើងរបស់គេបុរសម្នាក់នេះបែរជាធ្វើដំណើរទៅទីដាវខុតពីផ្លូវដែលគួរទៅអ៊ីសាបេឡាស្រែកខ្លាំងៗដោយភាពភ័យខ្លាចប៉ុន្តែមនុស្សឆ្កែដែលចង់សម្លាប់ខ្លួនម្នាក់នេះបែរជាលោតចុះទៅក្នុងទីងងឹតទាំងជឿជាក់ក្នុងខណៈនោះលក្ខណៈពិសេសและកំបាំងមួយទៀតរបស់គេឈ្មោះថាភ្នែកបំរែបំរួល Mutant ក៏ចាប់ផ្ដើមដំណើរការវាអនុញ្ញាតឲ្យគេមានចក្ខុវិញ្ញាណពិសេសដែលអាចមើលឃើញព័ត៌មានសម្ងាត់នៃមជ្ឈដ្ឋានជុំវិញហាន់យ៉ុងបានរត់នៅលើផ្លូវដែលមើលមិនឃើញ Invisible Path ធ្វើឲ្យព្រះនាងស្រឡាំងកាំងនឹងចំណេះដឹងសម្ងាត់របស់គេនាងមិនអាចយល់បានថាតើអ្នកនាំផ្កាយម្នាក់អាចដឹងរឿងនេះបានយ៉ាងដូចម្តេចហាន់យ៉ុងថែមទាំងលេងសើចឌឺនាងត្រឡប់វិញថានាងខ្លាចការលោតចុះឡើងបែបហាត់កាយសាមញ្ញនេះមែនទេការឌឺដងរបស់គេធ្វើឲ្យនាងខឹងព្រោះបុរសម្នាក់នេះមើលទៅហាក់ដូចជាធូរស្រាលពេកក្នុងស្ថានភាពដ៏គ្រោះថ្នាក់បែបនេះវាមិនមែនជាការសម្ដែងធ្វើជាជឿជាក់នោះទេប៉ុន្តែវាហាក់ដូចជានាងកំពុងត្រូវបានស្វាគមន៍ក្នុងនាមជាមិត្តសម្លាញ់ដែលបីគ្នាជាច្រើនឆ្នាំអញ្ចឹងអ៊ីសាបេឡាបានសួរគេចំអំពីភាពស្និទ្ធស្នាលនេះថាតើពួកគេធ្លាប់ជួបគ្នាពីមុនមែនទេហាន់យ៉ុងប្រាប់នាងថាពួកគេមិនដែលជួបគ្នានៅកន្លែងតែមួយនោះទេគេថែមទាំងសារភាពថាគេធ្លាប់ឃើញនាងពីមុខខាងប៉ុន្តែនាងមិនដែលឃើញគេឡើយតាមរយៈខ្លោងទ្វារពួកគេទាំងពីរបានធ្វើដំណើរឆ្លងកាត់និងបញ្ជូនទៅកាន់ដែនដីផ្សេងមួយទៀតហាន់យ៉ុងចាប់បានសញ្ញានៃរបាំងការពារដែនដីហើយក៏ឆែកមើលការចងចាំរបស់គេអំពីគ្រោះថ្នាក់ដែលជិតមកដល់ដុំថ្មធំៗដែលដេកនៅក្បែរនោះស្រាប់តែប្រែរូបរាងជាមនុស្សคล้ายជាហ្គោលេមថ្មដែលបញ្ចេញថាមពលពណ៌ក្រហមពួកបិសាចដ៏ខ្លាំងក្លាទាំងនេះត្រូវបានគេហៅថាអ្នកការពារគ្រាន់តែមើលទំហំនៃនិមិត្តសញ្ញាមន្តអាគមរបស់វាយុវជនរបស់យើងសង្ស័យថាពួកគេកំពុងជួបនឹងមេបិសាចដ៏ខ្លាំងមួយហើយគ្រាន់តែត្រីមួយដៃរបស់វាគេច្បាស់ជាខ្ទេចដោយសត្វល្អិតមិនខានគេបានសួរអ៊ីសាបេឡាទាំងឌឺដងម្ដងទៀតថាតើជើងរបស់នាងមិនអីទេឬព្រោះគេត្រូវការឲ្យនាងជួយក្នុងសមរភូមិនេះខ្លាំងណាស់អ្នកការពារថ្មដ៏ធំបានសម្រុកចូលមកវាប្រហារពួកគេវាបានហក់មកដាល់យ៉ាងខ្លាំងប៉ុន្តែព្រះនាងពោះបញ្ចេញស្នាមញញឹមជឿជាក់រួចក្រវីដាវកាផ្ដេចដៃរបស់ Golem នោះជាច្រើនចំណែកក្នុងបំព្រាខ្នែកអ៊ីសាបេឡាបញ្ជាក់ប្រាប់យុវជនរបស់យើងថាការប្រយុទ្ធនេះនឹងបញ្ចប់ក្នុងពេលឆាប់ៗនាងបានលោតឡើងលើកំទេចថ្មរួចហក់សម្ដៅទៅកំទេចអ្នកការពារនោះដោយកំណត់គោលដៅលើនិមិត្តសញ្ញាមន្តអាគមនាងបានវាយលុកដោយការកាប់ទទឹងយ៉ាងសាហាវក្នុងពេលជាមួយគ្នានេះហាន់យ៉ុងដែលឈរមើលពីក្រោយពិតជាមានការស្ងែសរសើរយ៉ាងខ្លាំងតាមពិតទៅអ៊ីសាបេឡាមិនមែនស្ថិតក្នុងអាជីពអ្នកចម្បាំង fighter នោះទេនាងគឺជាអ្នកឃាត assassin ប៉ុន្តែនាងបែរជាអាចធ្វើចលនាបានយ៉ាងរហ័សរហួនដូចជាស៊ុងជីនវូអញ្ចឹងបន្ទាប់ពីការកាប់រាប់សិបដង Golem ទាំងនោះត្រូវបានកំទេចខ្ទេចខ្ទីដោយកំហាំងរបស់នាងដែលនេះសម្បិតជាពីកម្លាំងពិតប្រាកដនៃតួអង្គកម្រិត8ការប្រយុទ្ធបានចប់បាត់ហើយអាជីពអ្នកបង្កើត Golem Maker ក៏ត្រូវបានបើកឲ្យហាន់យ៉ុងជារើភ្លាមហាន់យ៉ុងភ្ញាក់ឲ្យដែលគេអាចយកសមិទ្ធធម៌ដែលអ៊ីសាបេឡាសម្រាប់សត្រូវមកធ្វើជាគង់លរបស់ខ្លួនឯងបាននៅក្នុងហ្គេម Pangina អាជីពអ្នកបញ្ជាសត្វ Summoner គឺកម្រិតខ្លាំងណាស់ដូច្នេះអាជីព Golem Maker គឺជាសមត្ថភាពកម្រិតខ្ពស់ដ៏ល្អមួយប៉ុន្តែទោះបីជាវាល្អយ៉ាងណាក៏ដោយវាមិនមែនជាអ្វីដែលយុវជនយើងចង់បាននោះទេដូច្នេះគេក៏បានបដិសេធវាចោលភ្លាមព្រោះថាអាជីពដែលគេកំពុងតាមប្រមាញ់យ៉ាងខ្លាំងក្លានោះគឺស្ថិតនៅកម្រិតខុសគ្នាស្រឡះហើយការសាក់លបងរបស់វាជិតមកដល់ហើយស្រមោលខ្លោចចាប់ផ្ដើមគ្រប់រំដប់ពេញវាលបង្កើតបានជាបរិយាកាសដ៏ខ្មៅងងឹតពីក្នុងដីស្រាប់តែលេចចេញនៅភ្នំដ៏ធំសម្បើមមួយដែលមើលទៅដូចជាប្រាសាទនេះហើយគឺជាគោលដៅដែលហាន់យ៉ុងតាមរកអាទិទេពដ៏ខ្ពង់ខ្ពស់ដែលការពារពន្លឺផ្កាយសត្វពស់យ៉ាក់ដ៏អស្ចារ្យនិងជាស្ដេចបុរាណដែលមានឈ្មោះថា Dramat បានបញ្ចេញសម្ពាធដ៏គួរឲ្យខ្លាចរហូតដល់ប្រព័ន្ធហ្គេមបានលោតសារព្រមានថាអ្នកលេងដែលមានកម្រិតទាបជាងណាប់ដែលជាកម្រិតអតិបរមាមិនអាចតតាំងនឹងអំណាចរបស់វាបានឡើយសត្វចម្លែកនេះគឺជាអ្នកការពារភ្នំនៃដែនជម្រើសសក្ការៈអ៊ីសាបេឡាសម្លឹងមើលហាន់យ៉ុងទាំងខឹងសម្បាតើអញគិតថាយើងនឹងទៅសម្លាប់ខ្លួនជាមួយអាសត្វការពារភ្នំនឹងមិនទេ
หันยงเทื่อจริตธรรมดาโดยสำอางทาเสด็จปวนี้คือจีซัดได้มีนจัดลอหนึ่งมันได้ไวประหามุนลายปันแต่กาปึดบ้านมกดออย่างเลือนมองพดเนื้อเปียได้สัตว์จำไหลกนุใส่กระหำรวดไว้ประหาเลือกดำบงเพลียมวีถืออ้อยพระเนียงไพสลอนสลาวปรุเนียงสเตอร์แต่เก๊กมันพดปีกาไว้ประหาดำบงนุหันยงก็เมียนกาเงึงฉนอแด่ปรุเกมันแด่จำท่าอาสัตมวยนี้สหาวแบบนี้ซอกประเนียงเกตท่านิยมในเปียก7 ล้อระบบหันยงคือเป็ดที่ละงงคลาวบงพดอาติเตบดอกกระพุ่งกระโพบ้านโปลตะกันแหนมกต่อตังท้าไตรตะยกชนะแหนกาเปียดำใบอายฉลองกัดเตมกเดียดบานอิซาเบลล่าพี่ยิ้มรกเรืองแฮดฟอลท้าเนียงมันได้จ้องมกต่อตังหนึ่งแดนจุมระนี่ลายปันแต่เนียงสรับแต่ดึงคลวงท้าเนียงเติบเตบานกำติดปุกแอบำเรอกอแลมรอเวียคติคตีอัมบันมิงอาติเตบเนาะเมียนกำหึงอย่างครั้งหอยพชยิมปรากันตัวกระวีไวประหาเนียงประเนียงบานต่อสู้อย่างครั้งหรือนิเยยไอจอมคือถือกรบอย่างดำไม่แต่กิจไอพดปีกาไว้ประหานิมวยเนียงบานใส่ดักหันยงไอชับกิจรอกแผนกาบันต่อเพลียมตามเปิดเตอหันยงถั่วบานประชมมุกหนึ่งอาสัตพัวถมนิกาวปีมุนปัญใจเกฮักได้ชีขเมียนกาจองจำทบานไวชินาวีต่อแต่ซอรวมไปนุเกก็นึกเคยเอาไว้ไม่ยางสไลโบราณรามัดคือที่สัตว์แดปัวเป็นดอยมุนอากมนึ่งตัวบานปรากญาปีคลำสานิพกายการได้เก๋คลงนิมชิโกสบอสำอาดกำไหลนี่ปีมุนคือเกกำปุงบรรดบรรดาตัวอังวิลแฮมได้จีตัวอังกำรึดดบกายพลัมเอาไว้ได้กูเอาจับอารามโนกือกาวนอสแดกพวกถมนี่มันได้ไว้ประหาเกซุ้มใบแต่มาดองตามเปิดเตอกาปีมุนดรามาตกรอนตะนอมเพลวเกตะการดานจำรกสักการะปนเนาะโปรเกมีลักษณะสมบัติกรุบกรอนปัญหาปัญญาในเปลนี้คือดรามาตมุนจัดตุปูเกค่าเจนักมีสมรรถเพียบลายเพราะอาติเตบดอกพงกโปนี้หนึ่งเวียประหาแต่หนักนาเด็กสาวจึงเวียปนเนาะสถานเพียบนี้บ้านเพื่อเอายุวชนระเบาะเยื้องทลักครองสถานเพียบดอลำบากอิซาเบล่ากุมปุงตรบานสัตว์โปยะเนาะเวียสำรกอย่างตำนมเจียดปลกระนงแดนจำรกแดนเนียงบานสโลบกาปีมุนก็ชับพระดามเถือเอาเนียงชอกสายพังใดเวียทั่วเอาเนียงชมาทาตาทาชื่อตามการแนะนอมระเบาะแนะนอมกายคือจีกำหอดาวทมเมนเทเนื้อคณะแดเปรเนียงจิตหนึ่งเตรเกกำเตกเดือดจีมูสตัวหายนุหันยงกบานปรามุนเซวิเชียตามแบบนารูโตโดยแสดงดนเชียเอาสัตว์จำแหลกนุบรรชบสกรรมเพียบพลิมเรื่องแดกูไอพญาเอานุคือดรามาตบัจีสดับตามบัญเชียรวยสำลังเมอโตบรอดแดกำปงทวยกายวิกายังอังอาร์ตด้วยจีเปรมุกจับเจียดเวียมันดึงทาเต้ามนุษย์ธรรมดามันนี้ดังชมุกเปิดระบเวียดอระบีบนาโนเทบรรทอมอกยูบจนระบยื้อกบานตุมแหลกชมุกตัวองจากระบเกคือวิลแฮมโดยบรรแจกปรับอาทิเตเบียทรายเกบ้านตลับหมกเวงไฮเพลียมบรรทอปีลุชมุกนี้ดรามาตก็อากมวยคณะดำไม่ปิจารณารวยเวียก็ประตุกสำนอดอย่างครั้งระหดดอทนักสเตอร์แต่ได้ซอสลับโดยซาสายเปกดรามาตบานนิเยเมืองง่ายท้ามนุษย์ลุงงได้ในจำพกมุกเวียนี้ก็มีเอาไว้อาจยกเตเปรียบเทียบจมูกวิลแฮมบานลอยเกกร้อนแต่จีสำรามปะเนาะดรามาตมันอาจยลบานทาแฮดเอาไว้บานจีมนุษย์มันนี้เฮียนยกชูไอเตเปรียบจมูกวิลแฮมได้จีแนครั้งบ่มพดขนูจำลองแอกครั้งนึ่งเชียบุกกุลได้เวียจัดตุกทาจีมาจากระบบเวียเตียดพองส่งใบแต่วิลแฮมก็บานปราเจขนูเบสกรรมปีพกปีศาจได้เทื่ออ้อยเป็นลีฟกายระบบเกระลุดบัตตุหอยได้มีในทาเกบันสลับบัตตุหายเมนเดสดัดเนียกโบราณเมียนกำหังอย่างครั้งได้มนุษย์กำซอดมันนี้เฮียนยกชโมมาจากระบบเวียมุกเลงสาวสเด็จเนียกโบราณเตรียมหนึ่งเล็บตระบักแดะชำบังแดนอวดอ่างเนี่ยนี่ขนมเปลมุ้ยวินาทีเตียดปนเนาะปันไตหันยงเนื้อแต่โชเนื้อที่โนอย่างสมุบสงัดบำพดเกบานรวมเหลือกสัตว์จำไลโนอัมปีเกจสัญญาได้พวกเกบานถ้วยจมุยคินีดรีมัดมันอ้ายเชื่อบางเตทาตามมนุษย์มันเนี่ยนี่ดังปีปรเมียนสงัดนี้โดยระบีบนาโปรขเมียนโปรลังนามันเนี่ยขนมโลกนี่อ้ายดังเรื่องนี้หลายเกจสัญญาได้พวกเกบานถ้วยโนคือจียุทธศาสตร์แชกมาแต่มาดองเนี่ยนาได้ตัวบานพกายหนึ่งดังปีชมุปิดเนี่ยกาเปียพนมเฮาแถมเตียงคลายเชียมาจากระบาเวียเตียดพองอาทิเตียบดอกทุพงคุปูเตรแต่สดับร้อลบัญชีระบามาจากเวียหายปวรเมียนอัมปีไกสัญญานี่มันอ้ายเตรบานเลียดระดังลอยบ่าวมันดูชเนเตเนี่ยเล้งหนึ่งเตรสลับโดยซาบันดาซาหันยุงปิดเชยสำนังนะได้จ้ำจำดดนี้ในไซเครื่องได้เมียนในทาฉบับระบาเกมเนแต่เมียนประสิทธิภาพดอเดลมูลแฮแต่มวยกดได้เกมันตวนแต่บ้านสำลับดอยบรรดาสาคือโดยสาแต่เปนี้เกแล้งจีวิลแฮมเตียดหอยปันแต่คือจีรันดอฟอาติเตปดอกกระปงกระพวดได้กำปงเมียนจำงอลก็บ้านซัวนอมพิอัตสัญญาณระบเกมาดองเตียดหันยงบ้านบัญชีเอาสัตว์จำแลกนุน้อมเพลเกตะกันพกายดำใบรุมเลียรัวมันตึลสังสัยตั้งหลายปันแต่กำเนิดนี้วิจเรื่องดอกกูออยอสำนาดสำหรับในกาพีพนมโปรบรอมันแหนนี้มันเมียนลักษณะสมัติกรุบกรอนสมใบแต่บันติตูที่อย่างนาหันย่องมีนตำหนุกเจ็ดอย่างคลางคลาโดยอ่างถาเก้มันควาวนังกายยกชีวิตเติบประทุยนุตีเก้บ้านปล่อยปัจจัยกระเตะเดือดองมาดังเตียดดำใบบรรจัยกำหังสเด็กเนียกนอมเกเตย
អាទិទេពដ៏ខ្ពង់ខ្ពស់ខ្សោយដាក់សត្វលួកដ៏កំសត់ដែលអាចនឹងស្លាប់ដោយសារការវាយប្រហារតែមួយដៃរបស់វាចង់ដឹងណាស់ថាតើអ្វីដែលធ្វើឲ្យបុរសម្នាក់នេះមានជំនឿចិត្តដល់ថ្នាក់នេះដើម្បីស្វែងរកចម្លើយវាក៏បានងាកក្រោយរួចនាំផ្លូវគេទៅកាន់ទីតាំងនោះដោយបំរុងនឹងប្រាផ្កាយជាអ្នកកាត់ក្តីចុងក្រោយមួយសន្ទុះក្រោយមកអ៊ីសាបេឡាភៀងស្មារតីនិយាយមិនចេញពួកគេបានមកដល់កន្លែងដ៏ខ្មៅងងឹតមួយដែលធ្វើឲ្យនាងឆ្ងល់ថាតើផ្កាយពិតជានៅទីនេះមែនឬយុវជនរបស់យើងបានបញ្ជាក់ប្រាប់នាងថារបស់ដែលលើអាសនៈនោះហើយគឺជាផ្កាយប៉ុន្តែវាគ្រាន់តែជាលលាក្បាលដ៏អាក្រក់មួយប៉ុណ្ណោះអ៊ីសាបេឡាមានអារម្មណ៍ខកចិត្តប៉ុន្តែហាន់យ៉ុងក៏សម្គាល់ឃើញថាវាតំណាងឲ្យប្រតិមុខរបស់លីអាទេពធីតាភ្លួននៃអាណាចក្រនេះបានសោយទីលង្គុតហើយរាងកាយរបស់នាងបានបែកខ្ចាត់ខ្ចាយជា32បំណែងពាក្យសែនទ្វីបបំណែងទាំងនេះហើយដែលគេចាត់ទុកថាជាផ្កាយក្នុងអាណាចក្រនេះពួកវាគឺជាកាតាលីកឺដែលអាចប្រែដំណៃឈានទៅដល់កម្រិតអូតាម៉ូទីបហើយឥឡូវនេះហាន់យ៉ុងបានកាន់វាប្រឌិតនឹងដៃហើយរំពេចនោះវងនៃអណ្ដាតភ្លើងបានលេបត្របាក់រូបរាងកាយរបស់គេទាំងស្រុងខណៈដែលភ្លើងឆេះសន្ធោសន្ធៅឡើងទៅលើអ៊ីសាបេឡាមានការបារម្ភពីគេយ៉ាងខ្លាំងចំណែកឯអាទិទេពដ៏ខ្ពង់ខ្ពស់បែរជាសើចទៅវិញព្រោះវាដឹងថាវានឹងមានរឿងបែបនេះកើតឡើងគ្មានមនុស្សសាមញ្ញណាអាចចូលទៅជិតផ្កាយបានឡើយបើគ្មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដ្រាម៉ាថែមទាំងអបអរសាទរចំពោះសេចក្តីស្លាប់របស់មនុស្សជួសក្រៅម្នាក់នេះទៀតផងប៉ុន្តែអ្វីដែលគួរឲ្យអស់សំណក់នោះគឺយុវជនរបស់គេមិនមានបញ្ហាអ្វីតទេសោះនៅក្នុងអណ្ដាតភ្លើងនោះគេមិនត្រូវភ្លើងរលាកសូម្បីតែបន្តិចព្រោះផ្កាយនឹងសម្លាប់អ្នកលេងតែក្នុងករណីដែលអ្នកនោះព្យាយាមប្រើល្បិចបោកប្រាស់ដើម្បីទទួលបានវាប៉ុណ្ណោះប៉ុន្តែក្នុងករណីនេះហាន់យ៉ុងបានឆ្លងកាត់ស្ដេចនាគបុរាណដោយការចរចាពិតប្រាកដបញ្ហាពិតប្រាកដគឺការទទួលបានអាជីពក្នុងក្តីស្រមៃរបស់គេជាធម្មតាការទទួលបានផ្កាយដែលមិនទាន់មានអាជីពពីមុនមកវានឹងផ្ដល់ឲ្យអ្នកនូវអាជីពផ្ទាល់របស់វាដែលនេះជារឿងដែលហាន់យ៉ុងមិនធ្លាប់ធ្វើពីមុនមកឡើយលក្ខណៈពិសេសទាំង13របស់គេចាប់ផ្ដើមបញ្ចេញពន្លឺដែលតំណាងឲ្យជំនាញពីតួអង្គចាស់ដែលគេធ្លាប់លេងដល់កម្រិតអតិតប្រមាផ្កាយបានទទួលស្គាល់គេថាជាបុគ្គលដែលអាចតតាំងនឹងការបំផ្លិចបំផ្លាញបានវាបានបែកខ្ចាត់ខ្ចាយហើយម៉ាណារបស់វាបានហូរចូលក្នុងរាងកាយរបស់ហាន់យ៉ុងរួចคล้ายជាផ្នែកមួយនៃរូបគេឥឡូវនេះគេអាចប្រើប្រាស់ជំនាញថ្មីដែលមានឈ្មោះថាលំពាងផ្កាយនិងការប្រសិទ្ធពរនៃផ្កាយបន្ទាប់ពីឈានដល់កម្រិតឧត្តមភាពឥទ្ធិពលនៃផ្កាយនឹងស្ថិតនៅជាមួយគេជាអចិន្ត្រៃយ៍ជាមួយនឹងព្រឹត្តិការណ៍នេះគេបានទទួលអាជីពជាអ្នកបន្តវេនផ្កាយ Star Successor អ៊ីសាបេឡានៅតែមានភាពស្រឡាំងកាំងនាងមិនចង់ជឿសោះថាបុរសម្នាក់នេះអាចស្រូបយកធម៌ពលផ្កាយទាំងស្រុងមកក្នុងខ្លួនបានយ៉ាងធម្មជាតិបែបនេះបន្ទាប់ពីភាពវឹកវរបានបញ្ចប់ហាន់យ៉ុងបានងាកមកសួរព្រះនាងថាតើនាងនឹងធ្វើអ្វីបន្ទាប់ពីបណ្ដាសាត្រូវបានដកចេញព្រះនាងបានបង្ហើបថានាងគ្រាន់តែចង់ចាក់ចេញពីវាលខ្សាច់ដ៏ចង្រៃនេះដើម្បីស្វែងរកខ្សែលោហិតគ្រួសាររបស់នាងវិញហាន់យ៉ុងរីករាយនឹងប្រសិទ្ធពរដល់បណ្ដាសាឲ្យនាងប៉ុន្តែក្រោមលក្ខខណ្ឌមួយនាងត្រូវតែបម្រើគេរយៈពេល1ឆ្នាំពេញបន្ទាប់មកពួកគេនឹងទៅតាមរកគ្រួសារនាងជាមួយគ្នាការពិតទៅអ៊ីសាបេឡានៅតែមានភាពភ័យខ្លាចចំពោះកំហឹងរបស់រាជិនីនិងការត្រូវចំណុះឲ្យអ្នកដទៃម្នាក់ទៀតប៉ុន្តែហាន់យ៉ុងបានផ្ដល់ភាពជឿជាក់ដល់នាងកាយវិការដ៏មានន័យរបស់គេបានដក់ជាប់ក្នុងចិត្តនាងរហូតដល់ព្រះនាងពោះបានយកជំពង់ចុះហើយប្រកាសថានឹងចុះចូលបម្រើម្ចាស់របស់នាងហាន់យ៉ុងទាំងស្រុងហាន់យ៉ុងបានអបអរសាទរចំពោះការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់នាងរួចក៏ងាកទៅរកត្រាម៉ាត់វិញដោយឌឺដងដាក់ស្ដេចនាគនោះដែលមិនព្រមជឿគេតាំងពីដំបូងដល់ពេលដែលត្រូវសងសឹកវិញហើយហាន់យ៉ុងបានបញ្ជាឲ្យអាសត្វពស់ធំនេះលុតក្បាលចុះនឹងចំពោះមុខគេដូចជាសត្វចិញ្ចឹមដ៏ល្អម្នាក់ដោយសារតែការឈានដល់កម្រិតឧត្តមភាពរបស់គេក្រុមតារានិគុណផ្នែកប្រយុទ្ធជាច្រើនចាប់អារម្មណ៍លើការវិវត្តរបស់ហាន់យ៉ុងនៅពេលដែលដំណើរការក្បត់របស់អ៊ីសាបេឡាទៅដល់ត្រចៀករាជធានីវាលខ្សាច់នាងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងបានបញ្ជាឲ្យកងទ័ពតាមចាប់ខ្លួនអ្នកទាំងពីរភ្លាមងាកមកមើលពិភពខាងក្រៅវិញមនុស្សម្នាក់ចាប់ដើមវែកញែករកអត្តសញ្ញាណពិតរបស់កីឡាករ Randolph ពួកគេជឿថាមានតែ Phantom ម្នាក់គត់ដែលអាចទទួលបានពិន្ទុខ្ពស់ជាង Gracia បែបនេះពួកថ្នាក់ដឹកនាំកំពូលមានការពិបាកចិត្តយ៉ាងខ្លាំងព្រោះកាលពីមុនពួកគេមិនអាចតាមដានរកគេឃើញឡើយប៉ុន្តែពេលនេះពិភពទាំងពីរបានរលាយជូនគ្នាវាកាន់តែងាយស្រួលជាងមុនពួកគេចង់ប្រើល្បិចស្ទូចត្រីដើម្បីបញ្ឆោតគេឲ្យចេញមុខយុទ្ធសាស្ត្រស្ទូចត្រីនេះគឺជាល្បិចទូទៅក្នុងទីផ្សារដេញថ្លៃងងឹត Secret Auction ពួកគេដាក់លក់របស់ល្អៗក្នុងតម្លៃថោកបំផុតរួចប្រើមន្តអាគមតាមដានទីតាំងរបស់អ្នកទិញអ្នកលេងថ្មីដែលលោភលន់នឹងទិញវាភ្លាមរួចក៏ត្រូវបានពួកអ្នកលក់តាមទៅសម្លាប់ដល់កន្លែងប៉ុន្តែបញ្ហាលើត្រង់ថាពួកគេកំពុងដោះស្រាយជាមួយ Phantom ដែលជាអ្នកជំនាញដែលអាចមើលធ្លុះរាល់ល្បិចកលទាំងអស់ទោះជាយ៉ាងណាមានស្រីម្នាក់
ขนมจำเล่าหยัดเลงกำปูลบายเจกึดท้าผ่านการนี่หนึ่งจุกใจตะเวงเนียงชกวดระหดดอถนักจองจับจำเริดหันยุงขนมพิภพปึ๊ดบรรทบที่ดังปรเมียนระบอกเกพีบชกวดฟงเวงระบอกเนียงทั่วไอมืดรวมครมจองฮาวปุลีหมกจับเนียงปีบทตามด้านสตอกกิ้งเตียดพ่องเนียงสมัยจองดังนาท่าตาชีวิตเปิดระบอกหยัดเลงดอจามือนับเนียงหนึ่งเตยเจอย่างหน้าขนมไปจมุยเนี้ยมาสเกอร์กำปงสำเริงมือตารางจำหนักถนักเรนดอฟเนื้อแต่โชว์เลขมือขนมแวะตีปีมาสเกอร์ก็กำปงตามประมาณหยักเลงขนมชีวิตเป็ดด้อยปลาระเบิดสตุยตรีนี่แดเกชงอนนะท่าตาเรนดอฟปลาอาชีพเอาไว้เติบบานบรรทุกขปงมาแล้วกาเปิดตื้อมาสเกอร์กีจีโจนอุกฤษขนมชีวิตเป็ดได้บานสำหรับมนุษย์จิจรานดำใบแต่ดันดำจำหนักถนักขนมเกมตรลับหมอการหันยองวิ่งประพวนบานจุนดำหลังเกแทเกสำลักบานอัตราในการรุกโรค exploration rate ดอเตอร์มูรอยเพรอยเป็งบาเตอร์ไฮโดยซาเมียนจำนวนปีเนกาเปียพนมเกอาจยกชเนียแดนจำโรสักการะบานอย่างงี้สุดจีกาโดสำหรับการบรรจบเบสกรรมโรงหันยุงตะตัวบานเสียบฟูบรรจูนซาเปียงกายแดดอนุญาตออยเกตระลบแต่การตีตั้งแดดทรวบบานรกโรรวยหอยสรุปหมอกยูวจนระบเยินตะตัวบานวัตถุเมียนตำไลจีจรานปีตีนี้ประปวนบานประโมบรรตุบอดพิสอดแดดทั่วไอเกลางดอกำรัดใบขนมเปียไตมวยตัวใบจีกาลางกำรัดนี้ยืดเจียงตัวอังธรรมดาปลัวและขณะพิเศษจรานเป็กเตรกา EXP จรานปันแต่สถัดเตระบอกเกคือคลั่งเจียงหน้าเลงตัวเตยชง่ายนะหันยงจับอารมณ์หนึ่งรางวัลกำรัดปีเบสกรรมจำบังได้ขนมนู้เมียนอ้าวทมสระเมาจีวัตถุมันตะกุมได้อนุญาตไอแนกเปียกเมื่อมันเคยด้วยขนมเรื่องแฮร์รี่พอตเตอร์อันจันรุมปิดนู้สไตเนียโบราณดรามาตจับบานสัญญาทามนุษย์กำปุงสำรุปหมู่ตีนี้เวียบานเรกาปรับมาจากระบบเวียท้าเมียนเน็กชลินเปียนโจนมาขนมแดนจำรกไฮอิซาเบลลาดังเพลียมท้าคือจีกรมตามประมาณระบบริจินีเวลซักเนียเมียนกาบารอมอย่างครั้งปรูโตใบจีริจินีมันตวนหมกได้พตลก็กรมนี้ครั้งดอทนักสมบัยแต่เน็ตกาเปียพนมก็ประหายจิตตุบตัวมันชนะได้หันยงแบจีบรับเนียงท้าพวกเกมันจำบักโจรวมประยุทธ์แล้วตุกเอาสัตว์ปวดทุมนี้จีแนจัดกาโจแนถึงปีบานน้อมขณีรุดเกตเจนปีตำบอลนู้ตุกเอาดรามัดเนื้อต่อสู้ตามแนแองทางใบเนี่ยโจกขณะเปรแดดพวกเกกำปงรถพวกเกไอลือสำเลงสไลป์เอาระบบพวกแนชลินเปียนแดดไตรประชุมมุกหนังสดัดเนียโบราณอิซาเบลลาเกิดท่าเวียมันเซลสำรมเต้ได้บอกบองเนียนูเจ้าปันแต่หันยงจัวท่าเอาแต่ริจินีมันต้วนหมกดอลดรามัดไอตุบโต้กรุมจวนมุกบานอย่างงี้นี่คือจีออกัสแต่มวยกุดดังใบรัวบางมันโดยนูเต้พวกเกนึงเต้าลองปอดโดยกองตอบระบบริจินีมันขานหันยงมีนบำนองปลายคลองเทียบรรจูนในกระแบใจเวียกษักดำใบจากเจนปีตำบอลนี้ตั้งสรงปันไตปัญหาทมคือคลองเทียนี้เตรกาเปลี่ยนอยู่นะดำใบดำนายการเนื้อเปมกดอลอิซาเบลลารมเพิ่มจิตนะแด่เจ็ดบานเจนปีเวียกษักปันไตหันยงบานปรับเนียงปีเพียบดอจูจอดคลองเทียนี้เตรกาเปียดอเตอร์ดปีมองเติบไอปราบานผู้เคยกำปงจอบกึ่งเนื้อเลเวียทมนับได้กิมิงกลายและคลูนให้ครมตามประมาณจะบักจะตามตอนมันขานดรามาอาจช่วยปนเยเปลบานคละปันไตมันอยู่เลยโดยเฉพาะหันยงบานสำรัดจัดเตียกตองจีมือพกายหรือนิเยมาอย่างเตียดคือเกจ้องล็อกเอาท์ดำใบตลอดโดยปีเน็ตเมยสถานเพียบเนยปีพบเปิดเกบานสมออยอิซาเบลลาเจือเจียกเลยเกจำนายเพลือเนียงกอบานดอกดาวเจนโมกเฮาส์บดทาหนึ่งกาเปียเกอ่อยบานตัวเต๋อโบเจียชีวิตก็ได้ยุวจุนระบอกเกบานจากเจนปีเกมหอยดังคลุนล้านเนยขนมบรรทุกจวดดอกกำสอดระบอกเกประหยับชายเมยปัวระเมียนตามโทรศัพท์เพลียมสำนางละอ๋อมันต้อนเมนกาประกาศอาสอนปีกรัวมหอนตรายทำไมลอยได้เมื่อในท้าพวกบิซ้ายมันต้อนหมกดาวดำบอนนี้นลอยเทหันยงตรูแต่ปรงประหยัดบรรพตปรัวเนียกเลงขนมพิภพปึดก็อาจเจียศัตรูระบอกเกได้รมเป็ดนุซามวยบันโหลดลางวิคือเจซาปีกิมเซโอเนื้อข้างชุดบรรตอบอาเตตะมิดสไรอบอกเกกำปงไตชลัวขเนียจิมวยนนามันยักตามตุรศัพท์อย่างคลังเนื้อขนมโพจิเนียทานเนียงจังบานลุยปีเกปรวนิ่งคือเจสไรหลบหล่นได้ปุกกายพูฟก็เหาะบรรพตมุดโปรทำไมระบอกเนียงบ้านบึดโทรศัพท์เจ้าตกไอเนียงเนื้อมันอยากเองสไรจิตอักระเซโอยานนึกเคลื่อนดัลหันยงไฮเจเกทาจินแอกจังดอกกวยคำสอดตุบที่อย่างนาก็ด้อยเนียงทลับโจจิตได้เกชิมนุษย์ชัดสตับบังควบให้แทมตั้งสไตกรอยได้บอกบังเกเจ้าชับเปกบรรทอปิตัวบานสาระบอกเนียงหันยงก็บานมาชุบเนียงเป็ดแมนเลือกนี้เซโอยานเธอจะรึกตนพลินดักเกคบปลายปีเปเดนเนียงเจประมาทหนึ่งบ่บังเกเจ้ากาพิมลเกบานังโกยช่อรุ่ยสัวจำท่าต้าเนียงจองบันเอาไว้พิเกเอาประกอบเซโอยานเมียนอารมณ์เครื่องสัมบาหนึ่งอาคับปกิริยาจือเจเลยครัวนายทำไมระบอกเกคลั่งนะดำมือไฟบำบักโมตนาเพียมระบอกเกเนียงบานรำเลือกเกท่าเกเนื้อแต่มาจูบเนียงเพลียมตามการอัญเชิญแต่มือมัดระไดได้นี่จีจำนวนเนียงแต่งแต่โจจัดปลุกงีบอกปลา
នាងបាននិយាយទាំងពុតទុតថានាងពិតជាស្ដាយក្រោយដែលបែកគ្នាហើយសួរគេថាតើគេមានអារម្មណ៍ដូចនាងដែរឬទេឬសំណួរបែបនេះយុវជនរបស់យើងចាប់ផ្ដើមមានអារម្មណ៍ធុញទ្រាន់គេគិតក្នុងចិត្តថានាងហៅគេមកតាំងពីឆ្ងាយប៉ុន្តែសូម្បីតែទឹកមួយកែវក៏មិនតាន់ទាំងឲ្យគេផឹកផងដោយសារការខ្វះការគោរពបែបនេះគេក៏សម្រេចចិត្តក្រោកឈរដើម្បីចាស់ចិនស៊ីអូយ៉ានភ័យស្លឿនស្លោនៅពេលឃើញតុក្កតាដែលនាងធ្លាប់បញ្ជាបានកំពុងតែរបូតពីដៃនាងក៏ព្យាយាមខាត់គេនាងធ្វើចរិតដូចជាពិភពលោកទាំងមូលវាជុំវិញរូបនាងមែនតែនប៉ុន្តែហាន់យងឡើងខលទៀតហើយមុននឹងដើរចេញគេបានទម្លាក់សំណួរដល់ក្តៅកគុកមួយសួរទៅកាន់ស៊ីអូយ៉ានថាតើមុតប្រុសថ្មីរបស់ឯងដឹងថាឯងកំពុងបានណាត់ជួបជាមួយប៉ារបស់ឯងនៅទីនេះគេបានបកអាក្រក់នាងចំថានាងគឺជាស្រីដែលតាក់ទងបុរសចៅអ្នកកង់ពេលតែមួយដែលវាស្ដែងចេញយ៉ាងច្បាស់លើបណ្ដាញសង្គមរបស់នាងហាន់យងបានដើរចេញទាំងមិនងាកក្រោយដំច្បាស់ថាបើជាข่าวពីមុនគេច្បាស់ជាស្លន់ស្លោមិនខានប៉ុន្តែពេលនេះភាពរឹងមាំរបស់តួអង្គ Randolph បានជ្រាបចូលក្នុងខ្លួនគេបាត់ទៅហើយ ខណៈពេលដែលគេកំពុងដើរចេញពីទីនោះស្រាប់តែគេបានឃើញបុរសម្នាក់កំពុងធ្វើបាបអ្នកដទៃជនខិលខូចនោះបំរុងនឹងប្រើកាំបិតចាក់យុវតីស្លូតត្រង់ម្នាក់ដោយសារតែកំហឹងហាន់យងមិនបង្អង់យូរឡើយគេបានស្ទុះទៅចាប់កក់ដៃជននោះជាប់ដើម្បីបញ្ឈប់ការវាយប្រហារនិងសង្គ្រោះជីវិតយុវតីម្នាក់នោះអ្វីដែលកាន់តែចម្លែកនោះគឺនាងគឺជាយុវតីម្នាក់ដែលគេធ្លាប់បានជួយសង្គ្រោះកាលពីលើកមុននោះឯង រឿងនេះភាគ1សូមចាប់សិនបើចង់មើលតទៀតកុំភ្លេចចុច like subscribe និង comment ថាល្អមើល